สู้ได้ประโยชน์ได้นิยมความตรวจใน ESP Education ก็โดยเฉพาะผลศึกษาหนุสักจีบเส้นนิสิตได้จับรำตะลึงมุกชี้การกับกรองอันเตียนไงนี้จะมุ่งในชั้น ESP Education นำมาการเพียรติดดับนงมุกชี้นี้หาเมเรียนไงนี้เราตะลึงเทียนบอสการกับกรองฮันนิเพนเตียนได้ไปสร้างเลยการหาเครดิต risk management หาวิดีโอนี้คือวิดีโอภายในตีมวยนงเทียนบอสนี้โอเคจังจะดำบงสมนงโปสมประโยชน์ก็โดยเฉพาะผลศึกษาหนุสักนิสิตช่วย subscribe ที่ชื่อวันดังชั้น ESP Education ตามอยู่ YouTube ก็โดยจะ live Facebook page ESP Education นี่ខ្ញុំផងអូខេអញ្ចឹងយើងចូលទៅក្នុងចំណុចមេរៀនយើងតែម្ដងអញ្ចឹងទីនេះគឺជាមេរៀនសង្ខេបណាភាគទី10នៅក្នុងមុខវិជ្ជាគ្រប់គ្រងអនុទានអញ្ចឹងមេរៀនយើងគឺការគ្រប់គ្រងហានិភ័យអនុទានដែលជាផ្នែកទី1អូខេអញ្ចឹងដើម្បីបង្ហាញទី1នាងខ្ញុំចង់បង្ហាញអ្នកនរគ្នាតកតងទៅនឹងអ្វីទៅជាហានិភ័យអនុទានអញ្ចឹងហានិភ័យអនុទាន credit risk សំដៅដល់ហានិភ័យដែលអតិថិជនមិនអាចអនុវត្តបានតាមកាតព្វកិច្ចដែលមានចែងក្នុងកិច្ចសន្យាអូខេអញ្ចឹងហានិភ័យពាក្យថាហានិភ័យងាយយល់គឺពាក្យថាគ្រោះថ្នាក់ទាំងឡាយណាឬក៏បញ្ហាទាំងឡាយណាណាអញ្ចឹងភាសាបច្ចេកទេសគេហៅថាហានិភ័យអូខេអញ្ចឹងតកតងទៅនឹងហានិភ័យអនុទានគឺផ្ដោតទៅលើបញ្ហាទាំងឡាយដែលអាចធ្វើឲ្យអតិថិជននឹងគាត់ពុំមានលទ្ធភាពក្នុងការបំពេញកាតព្វកិច្ចសងត្រឡប់នៅបំណុលដែលមានចែងក្នុងកិច្ចសន្យាអនុទានណាអញ្ចឹងក្រៅពីបញ្ហាតកតងទៅនឹងប្រាក់កម្ចីហើយគាត់នៅមានប្រភពចម្បងនៃហានិភ័យអនុទានប្រតិបត្តិការផ្សេងៗដែលមានចែងនៅក្នុងបញ្ជីធនាគារbanking book ឬក៏បញ្ជីការសម្រាប់ជួញដូរ trading book ទាំងក្នុងនិងក្រៅតារាងតុល្យការក៏ជាប្រភពនៃហានិភ័យអនុទានដែរណាហើយអញ្ចឹងហានិភ័យផ្សេងៗនេះមានខ្លះអញ្ចឹងធនាគារអាចប្រឈមនឹងហានិភ័យអនុទានដែលអាចកើតមានពីឧបករណ៍ហិរញ្ញវត្ថុនានាក្រៅពីប្រាក់កម្ចីដូចជាការធ្វើហិរញ្ញទានពាណិជ្ជកម្មទី2ការសន្យាផ្ដល់អនុទាននិងការធានាប្រតិបត្តិការអន្តរធនាគារប្រតិបត្តិការទូទាត់ប្រតិបត្តិការបដូរប្រាក់និងសញ្ញាបត្រមូលប័ណ្ណកម្មសិទ្ធិជាដើមណាអញ្ចឹងនេះគឺជាបញ្ហាផ្សេងដែលអាចកើតមានឡើងដែលអាចជំរុញឲ្យធនាគារក៏ប្រឈមមុខនឹងហានិភ័យផ្សេងផងដែរណាអញ្ចឹងមិនមែនតែប្រាក់កម្ចីមួយកត្តាផ្សេងជាច្រើនអូខេអញ្ចឹងតើប្រភេទនៃហានិភ័យមានអ្វីខ្លះអញ្ចឹងហានិភ័យដែលស្ថាប័នគ្រឹះស្ថានហិរញ្ញវត្ថុនិងធនាគារតែងតែជួបប្រទះចែកចេញជា4ប្រភេទធំដែលរួមមានដូចតទៅទី1គឺហានិភ័យហិរញ្ញវត្ថុ financial risk ទី2ហានិភ័យប្រតិបត្តិការ operational risk ទី3គឺហានិភ័យធុរកិច្ច business risk ទី4ហានិភ័យព្រឹត្តិការណ៍ event risk អូខេអញ្ចឹងតើហានិភ័យទាំង4នេះមានហានិភ័យមានចំណុចអ្វីដែរដែលយើងត្រូវគិតណាអញ្ចឹងខ្ញុំបង្ហាញប៉ុណ្្នឹងឯងហានិភ័យធំគឺមាន4ហ្នឹងប៉ុន្តែនៅក្នុង4មួយក្នុងចង្កោមហានិភ័យតូចហ្នឹងមានចំណុចដែលយើងត្រូវសិក្សាមួយទៀតអូខេអញ្ចឹងទី1គឺតកតងទៅនឹងហានិភ័យហិរញ្ញវត្ថុ financial risk ទី1គឺយើងមានផ្ដោតទៅលើហានិភ័យអនុទាន credit risk ទី2ហានិភ័យទីផ្សារ marketing risk ទី3គឺហានិភ័យអត្រាការប្រាក់ interest rate risk ទី4គឺហានិភ័យប្តូរប្រាក់ exchange rate risk ទី5គឺហានិភ័យសោធនភាព solvent risk នេះគឺជាចំណុចដែលយើងត្រូវការសិក្សាអូខេអញ្ចឹងខ្ញុំសូមបង្ហាញត្រួសតកតងទៅនឹងចំណុចហានិភ័យតូចទាំងអស់នេះដើម្បីអ្នកនរគ្នាបានស្គាល់តើហានិភ័យតូចរបស់ហានិភ័យហិរញ្ញវត្ថុហ្នឹងមានន័យសំដៅលើអ្វីខ្លះអញ្ចឹងហានិភ័យទី1គឺហានិភ័យហិរញ្ញវត្ថុទី1គឺហានិភ័យអនុទានណាគឺជាហានិភ័យដែលគោលបំណុលឬក៏អ្នកប្រើប្រាស់មិនអាចមានលទ្ធភាពសងការប្រាក់ឬប្រាក់ដើមតាមពេលវេលាបែបកំណត់ក្នុងកិច្ចសន្យានេះគឺជាហានិភ័យតកតងទៅនឹងប្រាក់កម្ចីផ្ទាល់តែម្ដងណាតកតងទៅនឹងអតិថិជនតែម្ដងទី2ហានិភ័យទីផ្សារ marketing risk គឺជាហានិភ័យដោយសារតែការផ្លាស់ប្ដូរតម្លៃចុះឡើងនៅលើទីផ្សារនៅទ្រព្យសម្បត្តិឬកិច្ចសន្យាដែលបានធ្វើជាមួយក្រុមហ៊ុនអូខេនេះគឺជាហានិភ័យទី2តកតងទៅនឹងតម្លៃឧទាហរណ៍ទ្រព្យបញ្ចាំរបស់គាត់នឹងមានន័យថាតម្លៃឡើងចុះនៅលើទីផ្សារតកតងទៅនឹងទ្រព្យគេហៅថាទីផ្សារដែលយើងបានចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនវាតម្លៃអចលនទ្រព្យតកតងទ្រព្យបញ្ចាំឯជាដើមអញ្ចឹងសិតតែតកតងទៅនឹងបញ្ហាហានិភ័យហិរញ្ញវត្ថុរបស់យើងហើយហានិភ័យទី3របស់ហានិភ័យហិរញ្ញវត្ថុគឺទី2សំទោសគឺទី3ហានិភ័យអត្រាការប្រាក់ interest rate risk គឺជាហានិភ័យនៅពេលអត្រាការប្រាក់ប្រែប្រួលរវាងតម្លៃដែលបានបាត់បង់នៅលើទ្រព្យសកម្មនិងទ្រព្យអកម្មរបស់ស្ថាប័នណាអញ្ចឹងខ្ញុំសេខុសណាអូខេអញ្ចឹងកន្លែងហ្នឹងគឺចង់បង្ហាញថាម៉េចគឺចង់បង្ហាញថាតកតងទៅនឹងតម្លៃនៃទ្រព្យសកម្មនិងទ្រព្យអកម្មតកតងទៅនឹងបំណុលនិងទ្រព្យរបស់គេហៅថាគ្រឹះស្ថានហិរញ្ញវត្ថុគឺមានន័យថាភាពបាត់បង់រវាងតម្លៃប្រែប្រួលដោយសារតែធនាគារក៏ដូចជាក្រុមហ៊ុនដែរគឺជួនកាលគាត់មានប្រាក់គេហៅថាប្រាក់នគរទុកហើយនិងប្រាក់ដែលត្រូវផ្ដល់កម្ចីណាអញ្ចឹងគាត់ត្រូវទទួលដាក់ប្រាក់ទុកនៅក្នុងគេហៅថា
ប្រាក់សំហើយក៏គាត់ពេលខ្លះក៏គាត់ត្រូវខ្ចីពីគេវិញដែរអញ្ចឹងនៅពេលដែលអត្រាប្រូប្រាក់ប្រែប្រួលខ្លាំងវាអាចប៉ះពាល់ទៅដល់ការចំណេញខាតរបស់គាត់ណាដូចទីគាត់ខ្ចីមូលធនពីបរទេសឬក៏ទូលទុនពីបរទេសគាត់គិតចុះកិច្ចសន្យាមួយគេអត់មានការប្រែប្រួលការប្រាក់ប៉ុន្តែដល់លើទីផ្សាររបស់យើងមានការប្រែប្រួលជួយអាចប៉ះពាល់អូខេហើយចំណុចទី4នោះគឺតាក់ទងហានិភ័យរ៉ាំធកដែរគឺហានិភ័យសាច់ប្រាក់ liquidity risk គឺជាហានិភ័យបណ្ដាលមកពីការខ្វះខាតសាច់ប្រាក់ក្នុងការបង្វែរឲ្យអតិថិជនដែលមកដកប្រាក់កម្ចីសំទោសប្រាក់បញ្ញើនិងប្រាក់ស្នើសុំអនុទានពីអតិថិជនល្អតាន់ពេលវេលាណាអញ្ចឹងនេះគឺជាហានិភ័យទី5ហើយគឺតាក់ទងទៅនឹងទី4ណាចាគឺទី4ទី5ហើយសំទោសគឺទី5ហានិភ័យទី5គឺហានិភ័យសាច់ប្រាក់គឺមានន័យថានៅពេលដែលអតិថិជនមកដកប្រាក់របស់យើងអញ្ចឹងតាក់ទងទៅនឹងព្រោះធនាគារគ្រឹះស្ថានហិរញ្ញវត្ថុគឺគាត់មានប្រាក់សំហើយនឹងអនុទានអញ្ចឹងនៅពេលដែលមានបញ្ហាដកប្រាក់ឬក៏ប្រាក់ស្នើសុំអនុទានហ្នឹងគឺអត់ទាន់ពេលវេលាដោយសារតែកង្វះសាច់ប្រាក់ដោយសារតែការដាក់ទុនឬក៏ទុនរបស់យើងតិចពេកណាយើងត្រូវត្រៀមលុយដើម្បីដកខ្លះត្រៀមមូលនិធិខ្លះសម្រាប់ផ្ដល់អនុទានអតិថិជនអញ្ចឹងយើងត្រូវមានការប្រឈមទៅនឹងហានិភ័យអស់ហ្នឹងដែរហើយទី6គឺហានិភ័យប្ដូរប្រាក់ណា exchange rate risk គឺជាហានិភ័យដែលបង្កឡើងដោយស្ថាប័នហិរញ្ញវត្ថុដែលបានធ្វើឲ្យប្រតិបត្តិការដោះដូរទិញលក់រូបិយបានបរទេសណាអញ្ចឹងនេះតកតងទៅនឹងការធ្វើហិរញ្ញទានជាមួយនឹងអន្តរជាតិណាគឺតកតងការដូរលុយដូរប្រាក់ហើយចុងក្រោយនោះគឺតកតងហានិភ័យសោធនភាពណាយើងអាចនិយាយថា solvency ក៏បានដែរ risk គឺជាហានិភ័យដែលស្ថាប័នហិរញ្ញវត្ថុមិនមានមូលធនគ្រប់គ្រាន់ដើម្បីធ្វើការទូទាត់នៅការធ្លាក់ចុះយ៉ាងឆាប់រហ័សនៃទ្រព្យសកម្មរបស់ស្ថាប័នអញ្ចឹងនេះគឺជាការប្រឈមនៅពេលដែលតម្លៃទ្រព្យសកម្មរបស់ស្ថាប័នហិរញ្ញវត្ថុយើងមានការធ្លាក់ចុះខ្លាំងបើធៀបទៅនឹងទ្រព្យអកម្មដែលកើតឡើងអញ្ចឹងយើងត្រូវមានការប្រឈមដែរអញ្ចឹងយើងក៏ត្រូវការគិតនៅបើអញ្ចឹងពេលខ្លះគេត្រូវមានការរៀបចំ provision ការគេហៅថាបំរុងទុកណាសោតទុនបំរុងពេលដែលមានហានិភ័យកើតឡើងផ្សេងចំណុចបន្ទាប់គឺហានិភ័យទី2តកតងហានិភ័យប្រតិបត្តិការ operational risk ហានិភ័យទី1គឺតកតងហានិភ័យប្រតិបត្តិការមានទី1គឺហានិភ័យបច្ចេកវិទ្យាទី2ហានិភ័យយុទ្ធសាស្ត្រទី3គឺតកតងទៅនឹងហានិភ័យឧក្រិដ្ឋកម្មណាអញ្ចឹងនៅក្នុងហានិភ័យទី2នេះគឺតកតងប្រតិបត្តិការមាន3គឺហានិភ័យទី1បច្ចេកវិទ្យាគឺជាហានិភ័យកើតឡើងពីការខូចខាតដែលបណ្ដាលមកពីកត្តាអាកាសធាតុកត្តាអាយុកាលឬកំហុសដែលបណ្ដាលមកពីប្រព័ន្ធកុំព្យូទ័រដែលមានការចន្លោះប្រហោងក្នុងការត្រួតពិនិត្យគុណភាពការងារនិងកំហុសផ្សេងៗរបស់អ្នកគ្រប់គ្រងណាអញ្ចឹងហើយនេះគឺជាបញ្ហាកត្តាបច្ចេកវិទ្យាគឺផ្ដោតសំខាន់ទៅលើគេហៅថាការគ្រប់គ្រងមានន័យថាការព្យាករណ៍របស់យើងទៅលើបញ្ហាធម្មជាតិក៏ដូចជាតាមរយៈបច្ចេកវិទ្យាក្នុងការគ្រប់គ្រងរបស់ដំណើរការប្រតិបត្តិការរបស់យើងគឺមានកំហុសឆ្គងណាហើយទី2គឺហានិភ័យយុទ្ធសាស្ត្រគឺតកតងទៅនឹងហានិភ័យនៃនយោបាយកថាដូចជាឧទាហរណ៍ធានាផ្នែកធនធានមនុស្សក្នុងការគ្រប់គ្រងលើការសម្រេចចិត្តអីផ្សេងគឺនយោបាយកថាមួយមានន័យថាគាត់មានកំហុសព្រោះមនុស្សតែងតែមានកំហុសហើយមានដូចព្រះទេណាគឺគាត់តែងតែមានកំហុសអញ្ចឹងវាអាចមានហានិភ័យយុទ្ធសាស្ត្រគឺតកតងទៅនឹងនយោបាយកថាធនធានមនុស្សនយោបាយកថាទីផ្សារនយោបាយកថាប្រតិបត្តិការទានយុទ្ធសាស្ត្ររបស់រដ្ឋបាលជាដើមណាជានយោបាយកថារដ្ឋបាលផ្សេងណាអូខេអញ្ចឹងទី4នោះគឺចុងក្រោយនោះគឺហានិភ័យអក្រិតកម្មគឺតកតងទៅនឹងហានិភ័យដែលបណ្ដាលមកពីនយោជិកឬប្រធានស្ថាប័នធ្វើការកេងប្រវ័ញ្ចថ្លែងបន្លំទ្រព្យសម្បត្តិរបស់ស្ថាប័នអញ្ចឹងតកតងទៅនឹងការកេងបន្លំលួចយើងដឹងហើយធ្វើការជាមួយស្ថាប័នហិរញ្ញវត្ថុគឺអត់មានអីក្រៅពីលុយទេអញ្ចឹងវាអាចមានបញ្ហាកេងបន្លំកើតឡើងដែលអាចឲ្យគេហៅថាជាការកេងបន្លំខាងក្នុងណាគេហៅដង្កូវក្នុងសាច់អញ្ចឹងវាអាចមានបញ្ហាការលួចបន្លំពីសំណាក់បុគ្គលិកឬក៏ប្រធានគ្រប់គ្រងស្ថាប័នអង្គភាពហ្នឹងគាត់មានការកេងបន្លំអញ្ចឹងសិតតែជាហានិភ័យប្រតិបត្តិការហើយអូខេហើយទី3គឺតកតងទៅនឹងហានិភ័យធុរកិច្ច business risk ហានិភ័យទី1គឺតកតងគេឈ្មោះហើយទី2ហានិភ័យប្រទេសទី3ហានិភ័យច្បាប់ណាអញ្ចឹងក្នុងនេះមាន3អញ្ចឹងហានិភ័យធុរកិច្ចទី1ផ្ដោតទៅលើគេឈ្មោះគឺហានិភ័យពីភាពមិនច្បាស់លាស់នៃគំនិតរបស់សាធារណជនអញ្ចឹងផ្ដោតទៅលើការភ័ន្តច្រឡំ
ណាអញ្ចឹងពេលខ្លះអតិជនគាត់មានការភ័ន្តច្រឡំថាស្ថាប័នហិរញ្ញវត្ថុរបស់យើងមានបញ្ហាមានគេឈ្មោះអាក្រក់ស្រូវអញ្ចឹងយើងអាចមានរឿងរ៉ាវច្រើនដែរហ្នឹងយើងត្រូវការពីអញ្ចឹងបានស្ថាប័នហិរញ្ញវត្ថុមួយគឺគាត់តែងតែការពារគេឈ្មោះកិត្តិយសគាត់ខ្លាំងណាអ្នកខ្លះវិញគាត់តែផ្លាច់យីហោគាត់គឺមិនអោយដាក់នៅតាមទីផ្សារធម្មតាដោយសារតែ brand របស់គាត់ឯជាដើមណាហានិភ័យប្រទេសគឺជាហានិភ័យដោយសារតែមានការដាក់កំហិតនិងអន្តរាគមន៍ឬជ្រៀតជ្រែកពីសំណាក់រដ្ឋាភិបាលប្រទេសនោះមកលើការសងត្រឡប់អញ្ចឹងនេះគឺជាការដាក់ច្បាប់កំហិតណាហានិភ័យច្បាប់កម្រិតថ្នាក់ជាតិទៀតហើយមានការជ្រៀតជ្រែកពីព្រោះគ្រឹះគេហៅថាប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសមួយគឺគ្រប់គ្រងបែបផែនអ្នកខ្លះទៅសេដ្ឋកិច្ចបែបទីផ្សារអ្នកខ្លះទៅគឺសេដ្ឋកិច្ចប្រទេសខ្លះសំទោសគឺសេដ្ឋកិច្ចបែបទីផ្សារសេរីប្រទេសខ្លះសេដ្ឋកិច្ចបែបផែនការហើយមួយខ្លះទៅសេដ្ឋកិច្ចបែបទីផ្សារចម្រុះជាដើមទៅឬក៏សេដ្ឋកិច្ចផ្សេងណាអូខេអញ្ចឹងតាក់ទងទៅនឹងចំណុចចុងក្រោយគឺហានិភ័យច្បាប់គឺហានិភ័យនៅក្នុងប្រព័ន្ធច្បាប់ដូចជាប្រព័ន្ធតុលាការខ្សោយគ្មាននីតិរដ្ឋកិច្ចសន្យាបង្ខំឲ្យប្រតិបត្តិបានការកាត់ក្តីមិនយុត្តិធម៌អញ្ចឹងអានេះគឺជាប្រព័ន្ធច្បាប់នៅក្នុងប្រទេសជួនកាលប្រទេសខ្លះគាត់មានប្រព័ន្ធច្បាប់នៅខ្សត់ខ្សោយដោយសារតែក្រោយសង្គ្រាមឬក៏មានបញ្ហាកង្វះបុគ្គលិកឬក៏ការតាក់តែងច្បាប់មិនទាន់មានកម្រិតដោយសារតែស្ថានភាពប្រទេសទៅមកស្ដារពីសង្គ្រាមអីចឹងទៅវាតែងតែមានចន្លោះខ្វះខាតហើយណាអូខេអញ្ចឹងតាក់ទងទៅនឹងចំណុចមួយទៀតគឺហានិភ័យចុងក្រោយគឺហានិភ័យព្រឹត្តិការណ៍ event risk គឺទី1ផ្ដោតទៅលើហានិភ័យនយោបាយទី2គឺវិបត្តិធនាគារណាអូខេអញ្ចឹងចំណុចហានិភ័យព្រឹត្តិការណ៍នេះមានតែ2ទេអញ្ចឹងហានិភ័យនយោបាយគឺជាហានិភ័យបំរែបំរួលនយោបាយឬរចនាសម្ព័ន្ធនយោបាយរបស់ប្រទេសមួយដូចជាច្បាប់ពន្ធនាំចូលការដកហូតទ្រព្យសកម្មណាអញ្ចឹងអានេះសុទ្ធតែជាបញ្ហាហានិភ័យដែលកើតឡើងអញ្ចឹងតាក់ទងទៅនឹងបញ្ហាពន្ធតាក់ទងទៅនឹងច្បាប់ដកហូតទ្រព្យសកម្មមួយចំនួនក៏អាចប៉ះពាល់ទៅលើតាក់ទងនឹងការគ្រប់គ្រងទ្រព្យគេហៅថាទ្រព្យបញ្ចាំក៏ដូចជាតាក់ទងប្រាក់ចំណូលរបស់អង្គភាពនៅពេលដែលយើងមានការអតិជនរកស៊ីជាមួយនឹងការនាំចេញនាំចូលវាអាចប៉ះពាល់ទៅដល់ស្ថានភាពរបស់បុគ្គលអតិជនយើងក៏ដូចជាការដកហូតទ្រព្យសកម្មនៅពេលដែលយើងនឹងមានគេហៅថាសាខាឆ្លងប្រទេសអីចឹងទៅយើងអាចប៉ះពាល់ទៅដល់គេហៅថាបញ្ហាបោះធនាគារក៏ដូចជាស្ថាប័នហិរញ្ញវត្ថុយើងហើយវិបត្តិធនាគារគឺតាក់ទងទៅនឹងហានិភ័យនៃវិបត្តិហិរញ្ញវត្ថុមួយដែលប៉ះពាល់ទៅដល់ស្ថាប័នសន្ទុះសកម្មភាពធនាគារនិងភាពស្លន់ស្លោរបស់ប្រតិបត្តិការរបស់ធនាគារដែលប៉ះពាល់ដល់ធនាគារច្រើននេះគឺសំដៅទៅលើវិបត្តិដូចនៅក្នុងឆ្នាំ1929គឺនៅពិភពលោកណាវិបត្តិពិភពលោកគឺគេហៅថា Great Depression គឺពេលហ្នឹងគឺប្រជាជនដូចនៅគឺទូទាំងពិភពលោកប៉ុន្តែសិក្សាពីច្រើនទៅផ្ដោតទៅលើសហរដ្ឋអាមេរិកគឺប្រទេសមានន័យថាប្រជាជនគឺចាប់ផ្ដើមភ័យស្លន់ស្លោគឺដកលុយទូនគ្នាដោយសារតែគាត់គិតថាចេះយល់ច្រឡំដោយសារការភ័ន្តច្រឡំផ្សេងគិតថាមានបញ្ហាវិបត្តិគាត់ដកលុយត្រៀមទុកចាយអញ្ចឹងទៅវាអាចធ្វើឲ្យលុយនោះស្ទះដោយសារតែលុយភាគច្រើនគឺយកបង្វិលទៅឲ្យផ្ដល់ឥណទានឲ្យអតិថិជនអញ្ចឹងយើងអាចទាបានភ្លាមដល់ពេលគាត់មកដកអ្នកដកគាត់មានសិទ្ធិដកអញ្ចឹងទៅវាអាចប៉ះពាល់វាអាចធ្វើឲ្យមានវិបត្តិធនាគារបង្កើតជាវិបត្តិហិរញ្ញវត្ថុកើតឡើងណាអូខេហើយវិបត្តិឆ្នាំ2008ហ្នឹងក៏ខ្លាំងដែរធ្វើឲ្យគ្រឹះស្ថានធនាគារមួយចំនួនដែលយើងសិក្សាសហរដ្ឋអាមេរិកគឺមានការដួលច្រើនណាហ្នឹងសុទ្ធតែវិបត្តិអូខេអញ្ចឹងអរគុណច្រើនចំពោះការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមដល់ចប់នៅវីដេអូដែលនាងខ្ញុំបានបង្កើតហើយកុំភ្លេចណាជួយចុច Subscribe ឬជាកណ្ដឹង Channel ESP Education តាមរយៈ App YouTube ក៏ដូចជា Facebook Page ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងភាសាអង់គ្លេសគណនេយ្យកុំព្យូទ័រនិងគណិតវិទ្យាហើយប្រសិនបើមានកំហុសឆ្គងកើតឡើងក្នុងការធ្វើបទបង្ហាញសូមអភ័យទោសដល់នាងខ្ញុំផងហើយនាងខ្ញុំក៏មានបើកវគ្គសិក្សាតាក់ទងភាសាអង់គ្លេសគណនេយ្យកុំព្យូទ័រនិងគណិតវិទ្យាដែលអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមានភ្ជាប់លេខអាទិភាពនោះគឺ012ណា012 28 93 63និង097 64 69 62និងលេខ5ហើយយើងអាចតាក់ទងគ្នាតាម Telegram ក៏បានដែរលេខ012គឺអាទិភាពភាសាខ្ញុំកាន់ជាប់តែម្ដងណាអរគុណច្រើនចំពោះការយកចិត្តទុកដាក់ស្ដាប់ហើយជួបគ្នានៅមេរៀនបន្ទាប់អរគុណ